ទេអ្នកទាំងអស់គ្នានេះលីលីហើយគឺយើងមកមើលមើលមានអ្វីសម្រាប់អ្នកទាំងអស់គ្នាដែលត្រូវដឹងត្រូវឮក្នុងថ្ងៃហ្នឹងពេលឆាប់ឆាប់ហ្នឹងអញ្ចឹងណា So មានអ្វីដែលអ្នកកំពុងមើលអូ6 of 1 អូមែនបើកឆាកជាមួយនឹង6 of 1គឺមានរឿងជោគជ័យចូលមកតែម្ដងអ្នកទាំងអស់គ្នាសម្រាប់បានដូចបំណងអីចឹងទៅឬក៏នេះហាគឺមើលទៅឃើញថាវាមានប្រជាប្រិយភាពមានការទទួលស្គាល់ពីអ្នកដតីមានការអបអរពីអ្នកដតីដូចគ្នាដែរជាមួយនឹង6 of 1ឃើញថាសប្បាយចិត្តដូចគ្នាដែរអ្នកអស់គ្នាឃើញនេះគេឡើងលើឆាកណាមានពលឺចែងចាំងមកពីលើហើយយ៉ាគឺមានជ័យទទួលបានជ័យលី2ទទួលបានពីអីចឹងទៅនិយាយរួមទៅគឺថាជាមួយនឹង6 of 1គឺសម្រាប់ជោគជ័យយ៉ាគឺល្អហើយអាចមានប្រជាប្រិយភាពដូចគ្នាដែរឃើញហើយនេះមានអ្នកគ្រប់តរអ្នកគ្នាគេទះដៃហូរអញ្ចឹងណាហ្នឹងហើយដូចរបៀបថាមានការឡើងឆាប្លងអីចឹងទៅគេស្រឡាញ់គេរាប់អានច្រើនអញ្ចឹងណាខ្ញុំជាឧទាហរណ៍រកណាគេសើតើមានមានអ្វីសម្រាប់អ្នកដែរកំពុងមើលនេះគឺសុំ connect ជាមួយថាបងអូខេ2 of 1អ្នកគ្នាដូចសង្ស័យច្រើនដូចគ្នាដែរខ្ញុំឃើញថាដូចរបៀបចេះវិញដូចរបៀបមានមនុស្សម្នាក់គេចាំមើលអ្នកទាំងអស់គ្នាចាំមើលរហូតប៉ុន្តែអ្នកគ្នាអត់ដឹងទេថាម្នាក់ហ្នឹងគឺជាអ្នកណាណាអូខេគេអាចចាំមើលនេះមិនបំណងអក្រក់ហើយក៏មិនបំណងល្អដូចគ្នាដែរគឺដូចរបៀបគាត់ថាចាំមើលសង់ដឹងថាយ៉ាងម៉េចអីចឹងទៅអាចធ្វើឲ្យអ្នកគ្នាមានអារម្មណ៍ថាដូចរបៀបមានគេនៅពីក្រោយខ្នងគេចាំមើលរហូតហ្នឹងដូចរបៀបចឹងហើយមានស្លឹកវាដាក់ឆាយោយ៉ែអ្នកគ្នាមានបើមិនចឹងទេមានរឿងល្អល្អច្រើនមែនតែនមានដាក់ឆាយោនេះហ่ะគឺតំណាងឲ្យជោគជ័យដូចគ្នាដែរតំណាងឲ្យចលនាគឺរត់មកលឿនខ្លាំងមែនតែនគឺចូលមកលឿនតែម្ដងមានសកម្មភាពតើសកម្មភាពហ្នឹងគឺជាសកម្មភាពអ្វីនេះមានសេះខ្មៅសអ្នកគ្នាហើយនៅម្នាក់នេះគេគ្រប់គ្រងបានល្អដូចគ្នាដែរចឹងបានន័យថាបើរឿងជោគជ័យរឿងអីហ្នឹងគឺដោយសារតែអ្នកគ្នាចេះធ្វើបានល្អគ្រប់គ្រងបានល្អអញ្ចឹងទៅទៅវាបានទៅវាទទួលផលហ្នឹងហើយបើមិនចឹងទេចលនាហ្នឹងមានការចូលមកហ្នឹងមានអ្វីទៀត please ចូល the top parents okay ចូល the top parents មើលទៅដូចរបៀបថាដូចរបៀបមានលំនឹងដែលចូលមកក្នុងជីវិតអ្នកទាំងអស់គ្នាខ្ញុំឃើញថាបែបហ្នឹងដូចរបៀបថាឲ្យវាស្មើគ្នាបើសិនជាមានរឿងប្របាកវេទនាអីមិនចឹងមានរឿងល្អដំណឹងល្អនឹងចូលមកវាដូចលៀថាឲ្យវាវាស្រស់ស្រាយបន្តិចកុំឲ្យវាតាវេទនាពេកកុំឲ្យវាប្របាកពេកនឹងឲ្យវាស្មើគ្នាខ្ញុំឃើញថាបែបហ្នឹងហើយអញ្ចឹងទេ the Tom Parents ហ្នឹងខ្ញុំមើលទៅឃើញថាចេះយ៉ាគឺនិយាយថាដូចមានមនុស្សម្នាក់មើលហ្នឹងដូចវាយ៉ាគឺគេជាមនុស្សចិត្តល្អទេគឺជាមនុស្សកិតល្អចង់និយាយថាអត់ដឹងថាគេមានបំណងល្អឬក៏អត់ទេគ្រាន់តែថាគេគឺជាមនុស្សចិត្តល្អប៉ុន្តែក៏ជាមនុស្សចរអក្រក់ដូចគ្នាដែរអាហ្នឹងមើលអាស្រ័យទៅតាមដូចរបៀបមនុស្សដែរមកតាក់ទងជាមួយនឹងមនុស្សម្នាក់ហ្នឹងណាមានថាពលតារានិកោសិតឈីសមានតារានិកោជាមណៃហ្នឹងហើយគឺថាលីប្រាគឺមនុស្សដែរល្អផងអក្រក់ផងហ្នឹងហើយគេមើលអ្នកអស់គ្នាហ្នឹងយ៉ាមើលពីចម្ងាយប៉ុន្តែដូចរបៀបអត់និយាយអីអត់ថាអីគ្រាន់តែអង្គុយមើលគ្រាន់តែចាំមើលក្នុងពេលឥឡូវហ្នឹងយ៉ាតែមានអ្វីសម្រាប់អ្នកដែលកំពុងមើលគេអាចមើលថាអូអ្នកគ្នាជោគជ័យអ្នកគ្នាសប្បាយអញ្ចឹងណាអញ្ចឹងទៅគេក៏អូខេដែរគេអត់និយាយអីច្រើនអញ្ចឹងទៅឬក៏គេមានអារម្មណ៍ដែរប៉ុន្តែគេដូចអត់និយាយមិនហ្នឹងទេ Queen of Pentacle ឃើញថាអ្នកគ្នាដូចល្អច្រើនរីកចម្រើនច្រើនអញ្ចឹងណានៅក្នុងពេលឥឡូវហ្នឹងជាមួយនឹង Queen of Pentacle
មានលុយកាក់មានហេតុធូធាអីចឹងទៅគឺមានរឿងជោគជ័យកើតឡើងច្រើននៅក្នុងជីវិតអ្នកទាំងអស់គ្នាមានសមត្ថភាពចេញមកច្រើនសមត្ថភាពល្អល្អអីចឹងណាជាមួយនឹង Queen of Pentacle តំណាងឲ្យនេះគ្នាដែរគឺថាគឺជាមនុស្សដែលឯករាជ្យខាងហិរញ្ញវត្ថុមនុស្សឯករាជ្យទូទៅមនុស្សដែលមានការងារល្អអីចឹងទៅមនុស្សដែលមានជីវិតល្អដែលត្រូវការពឹងផ្អែកត្រូវការខ្វាយខ្វល់ពីអ្នកនេះអ្នកនោះអីចឹងណាអ្នកអស់គ្នាប៉ុន្តែមាន Seven of Swords យ៉ាដូចរបៀបមានមនុស្សចាំមើលថាកាលណាអ្នកអស់គ្នាពិបាកកាលណាអ្នកអស់គ្នាធ្លាក់ខ្លួនអីចឹងទៅទឹករបៀបមានមនុស្សគិតមិនល្អដូចគ្នាដែរជាមួយនឹង The Seven of Swords គិតចង់មានកាំងអង្កេតមានការលោបចំមើលពីក្រោយចាំដូចនិយាយថាចាំចាក់ដែរឃើញទេអ្នកអស់គ្នាអញ្ចឹងគឺប្រុងប្រយ័ត្ននៅពេលអាចថានៅពេលដែលអ្នកអស់គ្នាធ្លាក់ខ្លួនអីចឹងទៅយេអាចមានគេបោកបងអ្នកទាំងអស់គ្នាឬក៏គេចាក់អ្នកអស់គ្នាអញ្ចឹងណាចឹងក៏ធ្វើឲ្យអ្នកគ្នាគិតថាអូមនុស្សទាំងអស់ហ្នឹងអត់ល្អអត់ខ្វល់ពីអ្នកគ្នាអត់ស្រឡាញ់អ្នកគ្នាមែនតើគេបោះបង់អ្នកគ្នាចោលអាហ្នឹងវាដូចរបៀបមានថាពលបែបហ្នឹងដូចគ្នាដែរអ្នកគ្នាអូខេបើមិនអញ្ចឹងទេខ្ញុំឲ្យយាយហើយខ្ញុំអរគុណសម្រាប់ការទស្សនាបើអ្នកគ្នាចូលចិត្តពេញចិត្តកុំភ្លេច Like Subscribe Follow ឲ្យខ្ញុំផងហើយអញ្ចឹងទេជួបអ្នកគ្នានៅក្នុងវីដេអូក្រោយទៀតបាយបាយ